លោកស្រីបើតាមនាមខ្ញុំដឹងតាមរយៈការលើកឡើងជាបន្តបន្តរបស់ប្រមុខអង្គការសុខភាពពិភពលោកកន្លងមកទន្ទឹមនឹងបណ្ដាក្រុមហ៊ុនផលិតឱសថមួយចំនួនរបស់សហរដ្ឋអាមេរិកបានបង្ហាញអំពីប្រសិទ្ធភាពនៃវ៉ាក់សាំងរបស់ខ្លួនប្រមុខអង្គការសុខភាពពិភពលោករូនីក៏បានបញ្ជាក់ថាវ៉ាក់សាំងបង្ការជំងឺកូវីដ-19វាមិនគ្រប់គ្រាន់នៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងវីរុសកូវីដ-19នោះទេហេតុអីនៅពេលនេះប្រមុខអង្គការ WHO បែរជាលើកឡើងថាក្តីសង្ឃឹមពិតប្រាកដបើថានឹងអាចបញ្ចប់នៅជំងឺរាតត្បាតសកលកូវីដ-19ដោយសារតែក្រុមហ៊ុននានាទៅវិញនោះពីប្រសកម្មសង្ឃឹមរបស់ពិភពលោកលើវ៉ាក់សាំងនឹងហើយនៅពេលបច្ចុប្បន្ននេះការឆ្លងរាលដាលវីរុសកូវីដ-19ជាលក្ខណៈសកលនឹងគឺមានកំណើនខ្ពស់មែនទែនអញ្ចឹងហើយក្នុងវិធានការផ្សេងៗពីជាប្រវត្តិក៏ដូចជាមេដឹកនាំនានានៅលើពិភពលោកនឹងគឺហាក់ដូចជានឿយណាយទៅហើយនឿយណាយនៅត្រង់ថាវិ
ត្រីមាសឬក៏3ត្រីមាសទៅហើយដែលប្រទេសខ្លះហ្នឹងនៅតែរឹតបន្តឹងនៅតែបិទផងបើកផងម្ដងហើយម្ដងទៀតអញ្ចឹងហើយគេមើលឃើញថាវិធាននៃការទប់ស្កាត់ការឆ្លងរាលដាលវីរុសផ្លូវដង្ហើមមួយនេះហាក់ដូចជាមិនសូវមានប្រសិទ្ធភាពទេនៅលើប្រទេសភាគច្រើននៅជុំវិញពិភពលោកអញ្ចឹងហើយក្តីសង្ឃឹមរបស់អង្គការសុខភាពពិភពលោកនោះគឺផ្អែកទៅលើតែវ៉ាក់សាំងបង្ការវីរុស COVID-19 ប៉ុណ្ណឹងដែលរហូតមកដល់ពេលនេះមានក្រុមហ៊ុន3ហើយដែលបានប្រកាសពីប្រសិទ្ធភាពនៃការសាកល្បងក្នុងដំណាក់កាលចុងក្រោយរបស់ខ្លួនហើយក្នុងនោះអង្គការ WHO អង្គការសុខភាពពិភពលោកក៏បានប្រកាសទទួលស្គាល់ជាផ្លូវការហើយដែរគឺក្រុមហ៊ុន AstraZeneca ដែលសហការជាមួយសាកលវិទ្យាល័យ Oxford របស់ចក្រភពអង់គ្លេសនឹងបានប្រកាសជាផ្លូវការហើយមុននេះមានក្រុមហ៊ុន2របស់សហរដ្ឋអាមេរិកគឺក្រុមហ៊ុន Pfizer ហើយនិង Moderna ក៏បានប្រកាសអំពីប្រសិទ្ធភាពរបស់ខ្លួនរហូតដល់អំពីប្រសិទ្ធភាពនៃវ៉ាក់សាំងបង្ការវីរុស COVID-19 រហូតដល់ 95% ដែលលើសពីតម្រូវការទៅទៀតដូច្នេះចំណុចទាំងអស់នឹងហើយដែលលោក Tedros Adhanom Ghebreyesus ប្រមុខអង្គការសុខភាពពិភពលោកបានលើកឡើងថានេះជាក្តីសង្ឃឹមមួយហើយសម្រាប់ពិភពលោកពីព្រោះវិធានការគឺអាចទប់ស្កាត់បាននៅក្នុងប្រទេសខ្លះប្រទេសខ្លះមានប្រសិទ្ធភាពមែនប៉ុន្តែប្រទេសភាគច្រើននៅលើពិភពលោកមិនមានប្រសិទ្ធភាពទេក្នុងការប្រើវិធានការផ្សេងផ្សេងដូចជាបិទប្រទេសបិទតំបន់ឬបិទទីតាំងណាមួយក៏ដោយអញ្ចឹងក្តីសង្ឃឹមគឺនៅលើក្រុមហ៊ុនទាំងនេះហើយនៅមានក្រុមហ៊ុន2ទៀតរបស់ប្រទេសចិនគឺ Sinovac និង Sinopharm ក៏គេរំពឹងថានឹងសម្រេចលទ្ធផលរបស់ខ្លួនក្នុងការផលិតវ៉ាក់សាំងបង្ការវីរុស COVID-19 នៅយ៉ាងយូរដើមឆ្នាំ2021ខាងមុខនេះបាទតាមរយៈការលើកឡើងជាបន្តបន្ទាប់របស់ប្រមុខអង្គការសុខភាពពិភពលោកមើលទៅហាក់បីដូចជានៅតែមានការព្រួយបារម្ភនៅឡើយអំពីជំងឺរាតត្បាតសកល COVID-19 ថាតើអ្វីទៅជាឧបសគ្គបន្ថែមទៀតសម្រាប់ពិភពលោកបើទោះបីជាពិភពលោកនឹងមានវ៉ាក់សាំងបង្ការជំងឺ COVID-19 នៅក្នុងពេលខាងមុខទៅហើយនោះបាទចំពោះឧបសគ្គនឹងឧបសគ្គពី3ចំណុចនោះដែលសំខាន់ជាងគេទោះបីជាពិភពលោកមានវ៉ាក់សាំងបង្ការវីរុស COVID-19 ក៏ដោយដែលឧបសគ្គមុនគេកម្លៀតពេលវេលាពីព្រោះគេមើលឃើញថាបន្តិចទៀតនេះគឺពិធីបុណ្យតាមបែបសាសនាផ្សេងៗនឹងចាប់ផ្ដើមឡើងពីពេញពិភពលោកក្នុងនោះគេមើលឃើញថាពិធីបុណ្យណូអែលដែលនឹងចាប់ផ្ដើមនៅខែធ្នូខាងមុខនេះវាជាឱកាសក្តីបារម្ភឬជាឧបសគ្គនឹងត្រង់ថាឥឡូវនេះវ៉ាក់សាំងបង្ការវីរុស COVID-19 គ្រាន់តែត្រូវបានប្រកាសអាចនឹងត្រូវបានពិភពលោកប្រើប្រាស់នៅចុងឆ្នាំ2020ឬដើមឆ្នាំ2021ប៉ុន្តែកម្លៀតពេលវេលាពីនេះទៅគឺឆ្ងាយដែរអញ្ចឹងហើយគេមើលថាបុណ្យណូអែលខាងមុខនេះនឹងមានការជួបជុំជាលក្ខណៈសកលប្រទេសមួយមួយប្រារព្ធពិធីបុណ្យណូអែលអញ្ចឹងវាជាឱកាសនៃការឆ្លងរាលដាលវីរុស COVID-19 ហក់ឡើងអាចទ្វេដងពីពេលហ្នឹងទៅចំណុចមួយទៀតបុណ្យចូលឆ្នាំសកលក៏អញ្ចឹងដែរក៏អាចនឹងជិតឈានចូលមកដល់ហើយអញ្ចឹងប្រជាពលរដ្ឋនៅលើពិភពលោកភាគច្រើននឹងបាត់បង់ពីការរក្សាគម្លាតសុវត្ថិភាពសង្គមដែលជាឱកាសឆ្លងរាលដាលដែរពីព្រោះគេមើលឃើញថានៅពេលបច្ចុប្បន្ននេះគឺកំណើននៃការឆ្លងរាលដាលវីរុស COVID-19 ចាប់ផ្ដើមហក់ឡើងជាលក្ខណៈសកលហើយជាពិសេសនៅអាមេរិកឡាទីននិងសហភាពអឺរ៉ុបដែលក្នុងរយៈពេល24ម៉ោងចុងក្រោយនេះគឺវីរុស COVID-19 បានសម្លាប់មនុស្សអស់រហូតដល់ទៅ 7,951 នាក់ក្នុងមួយថ្ងៃទេគឺសម្លាប់មនុស្សអស់ដល់ទៅ
ពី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 
ដែលប្រទេសខ្លះនឹងនៅតែរឹតបន្ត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 ឹងនៅតែរឹ